បងមើលខមមិនរហូតចឹងសុទ្ធអីមិនឯងបាទប្រូស៊ីបាទងក់អានបើគ្នាយើងមិនកាត់ប្រដៅបាទបងលេងយិន30គីឡ5ដុល្លារអូខេបាទប្រយងកោះធំតែខ្ញុំដូចជាម៉ាក់ប្រដៅយើងរស់30គីឡងាយបានទេ30គីឡបងឯងមកឡាយរោណា30គីឡយកបានទេប្រដៅងាយបានទេ30គីឡបងឯងមិនចាំងប្រដៅយើងគេនេះ let's go boo តែញ៉ៃទីនេះសិនចុំបងខ្ញុំឆែកមកប្រុសជួយខ្ញុំតិចមកអូខេ500 star ពីប្រដៅស៊ីនសឺអរគុណច្រើនមែនទេបាទសម្រាប់កាត់លើជួយ500 star អើបងមកតិចអើចុំប្រដៅឆែកប្រដៅឆែកតិចប្រដៅយើងអីចាំតិចប្រដៅមួយមួយចាំតិចប្រដៅអូ my god ពួកខ្ញុំចាក់ស្តាន់ខ្ញុំ slow ជើងប្រដៅជីជីមកគេនេះ let's go boo សម្រាប់នឹងណែប្រដៅយើងខ្លះលោកខាច់ញាច់មួយ plan ស្គប់ញាច់ខ្ញុំមួយមកប្រដៅយើងខ្ញុំមកអូ my god ដល់ទៀតដល់ទៀតនោះនោះចាំតិចចាំតិចប្រដៅយើងអូខេខ្ញុំដូរ webcam តែដូរ webcam ដូរ webcam អូខេបងមកច្រអូនដល់កមកភ្លេចមើលជាស្រ័យបងម្លាញ់ច្រអូនភ្លេចមើល webcam មកជាស្រ័យជាស្រ័យបងម្លាញ់ចេះតែចឹងប្រដៅយើងកាប៉ិតចង់គឺយើងឃើញមុខមនុស្សមិញឲ្យធំចឹងណាមិនចឹងនេះមិនចឹងទេបាំងឲ្យបងបាំងលេខបាំងឲ្យបងម្លាញ់ច្រអូនមិញមនុស្សមិញចង់ឲ្យគ្នាយើងឃើញមុខបងអរគុណសុកលីអរគុណចាំទីមិសេនជំនួសម្ល៉េះអរគុណចាំចំចាំតិចមកប្រដៅយើងជួយនឹងគេម្ល៉េះគេនឹងមកឲ្យប្រដៅវិស្នាយ let's go boo ជួយនឹងគេមីនីអូខេស្កានជីវិតចឹងប្រដៅបងយើងមើលសិនប្រដៅផ្លូវមីឡែនមកដែរបងប្រុសអរគុណបងស្កានជំនួសពីប្រដៅសៀនសិតកក់ទឹកមុនអរគុណចាំទេប្រដៅប្រដៅសៀនសិតកក់ទឹកមុនមកជួយតែ500 star មកដែរគាត់ជឿជាក់លើទឹកដៃមនុស្សថាមនុស្សមិនអាចធ្វើបានចឹងមនុស្សមិនធ្វើឲ្យប្រដៅខកម្ដងទេប្រដៅបាទ let's go boo let's go អរគុណប្រដៅសៀនសិតអរគុណចាំទេ500 star ជួយពូនជួយមកដល់សើបរត់ទូទាត់បានជួយយើងបីថ្ងៃជួយទៅប្រទៅបបកាគឺឲ្យយើងណាស់កាប់ខ្ញុំ3 click like អរគុណចាំ500 star ជួយមកដល់ពីប្រដៅសៀនសិតអរគុណចាំបងអាចជួយតិចមកប្រុសអរគុណចាំមកសម្រាប់ការជួយបងប្រុសអូ perfect ណាស់ប៉ះនេះចេះលេងតែប៉ះនេះចេះលេងចាំដល់ victory ដល់ខ្ញុំមិនចាំដល់ប៉ះនេះចេះលេងដល់បាទគេបានអរេបងចាំខ្ញុំធ្វើបានផ្សាងគេនេះធ្វើបានផ្សាងតិចបងបងមកកំពុងសោមមកកំពុងសោមណាស់ដល់យើងនិយាយទៅគឺឆ្ងាយដល់ឆ្ងាយទៅបាល់លើដល់ឆ្ងាយណាស់បាទអរគុណដល់ស្តាពីបាទសៀនសិតអរគុណដល់ស្តាថៃជុំរបស់ណាស់បងអរគុណចាំទេអរគុណណាស់ជួយអរគុណចាំទេមកបងនេះជុំរបស់ណាស់បងអរគុណចាំទេបានអូខេបងសម្លាញ់តែថ្ងៃនេះសบายជើងអាទិកកាត់កណ្ដុំមិនសិនអរគុណដល់ស្តាថៃជុំរបស់ពីបាទសៀនសិតអរគុណចាំទេប្រដអរគុណច្រើនមើលឡាយបងចាក់បាស់ JBL ស្ដាប់បណ្ដាល្អណាស់បងចុះមកពេលចឹងមិនស្រាច់ខ្លងគេពេលចឹងបាទយើងវាយចាក់បាស់ JBL ទីនេះពេលចឹងខ្លងគេពេលចឹងបាទអរគុណចិត្តណាអរគុណចាំទេមក5សេនជុំរបស់ណាស់បងអរគុណចាំចុះមិញមកទៅមកប្រមីស្នៃហៅលោកបងពុទ្ធអីទៅមីស្នៃឆាចណែទីដែលចេញធ្វើមិនដឹងមិនស្ពល់ខ្មៃពីអវ័យទាំងអស់បូចញាច់ពងប៉ាងគុំមួយមកបាទយើងបោះចាក់យកទៀតបោះពងប៉ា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 ង sorry អូខេជួយចែកអរគុណចាំទៀតផលីអរគុណចាំទៀត10សេនជុំនោះបណ្ដាអរគុណច្រើនសុផាន់បាទសម្រាប់មួយសេនបាទអរគុណច្រើន let's go អាយកដំឆែកមកប្រកបនឹងអីចាប់ប្រកបនឹងហ្គេមនេះបណ្ដាមើលឲ្យចេះសញ្ញាអញ្ចាំអូវាយតទៀតចាប់ប្រកបខ្ញុំម្យ៉ាងមួយមួយទៅមកមកមួយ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 ញ៉ាំបាយមួយមួយចុំអាគេនេះដួលពីទៅបណ្ដាមួយមួយបងអំឡាញ់កម្លាំងបខំបាទបាទចុំឲ្យចាញ់លងញប់អត់ទៅបិនទៅអីបងអត់ទេអត់ទៅបើខ្ញុំអត់ទៅបងប្រុសគឺខ្ញុំដេកទៀះធម្មតាបាទនិយាយទៅខ្ញុំបិនគឺមនុស្សមិនដេកទៀះធម្មតាបាទគឺមិនបានតែទេចុំខ្ញុំអីខ្ញុំដាច់ខោបាទបងឯងខ្ញុំគិតខាច់ម៉ែប៉ុណ្ណឹងអត់ឃើញម៉ែទៀតពូស្បែកដៃមកបងខ្ញុំគេរៀលស្គើពូឡូនមីអឺហុកមួយម៉ាំងបងស្បែកស្តាន់ទេអូអត់មានអ្វីគេដកថយសិនមកបងជួយគេខ្លួនឯងយ៉ាបងសម្លាញ់ដាក់ slow មួយអរគុណសម្រាប់មួយសេនជំនួសវិជ្ជខ្វាយអរគុណមួយសេនជំនួសបងអរគុណច្រើនអូខេយ៉ាក្នុងឆាប់មករអេនមីលូឈីមែនទេណេនមីខ្ញុំវៀងវៀងទៅសិនបាទបាទមកទីកាសរីខាងគេ let's go បាច់បបអឺ my god ពូអើយ my god ពូ let's go វូសេបដោយអើខ្ញុំជីជី let's go បងនិយាយខ្លួនឯងប្រអូខេមកអំឡាញ់មើលខាងគេសិនមកគេមិនឆ្កោចាក់ជុចចាក់ជុចបងស្នៃអូនចាក់ជុចចាក់ជុចស្រស់មានធ្នូន let's go វូឆាយញាច់គប់មួយម៉ាំងបើពូចេះយកទៅយកបាច់បបបបអឺម៉ែបងអំឡាញ់វាយមួយឯងក្នុងនោះមកបើមានចៅទៅនិយាយខ្លួនឯងមកគឺ2 let's go វូអូខេបងសម្លាញ់ជុចជុចចៃដល់ខ្ញុំជុំណែចាក់ជុចជុចបងស្នៃអូនចាក់ជុចជុចស្រស់មានធ្នូនអាយ៉ាបងសម្លាញ់ជុចតើទៅជឿណាបងជួយគេនេះឆាយញាច់គប់បានប្រយប្រេះជាប់ស្នានដកថយវឹងហើយយ៉ាក់មានបញ្ហារឿងអង្គគេអាយ៉ាក់ដុំឆាក់បងអូគេកោខ្លួនខ្ញុំបណ្ដោយគេកោខ្ញុំណាគេកោខ្ញុំណាគេកោខ្លួនខ្ញុំណាគេកោអើយបងសម្លាញ់មានខ្ញុំហ៎ចូលមកមកខ្ញុំទៅធ្វើអីអញ្ចឹងដល់ខ្ញុំហ៎ចូលមកដល់ពេលយ៉ាក់ដួលបណ្ដោយបណ្ដាបងភូមិខ្ញុំសិតតែតារាអូធម្មតាធម្មតាបងមិនដឹងមិនឆ្នាំមានដបងអញ្ចឹងណាចឹងទីយើងទ្រាំតាមអញ្ចឹងអូខេបងសំណាញ់អឺបងជួយលើកទឹកចិត្តបងបន្តិចមកបងត្រូវ
គេបោះបងចោលហីប្រូប្រូសុងគេបោះបងចោលមានន័យថាស្នេហាប្រប្រាស់ឬមួយក្មេងបាត់បាទគេបោះប្រាស់ឬមួយក្មេងដែរបាត់បាទហីវាយបោះបងចោលចឹងធ្ងន់ណាស់បាត់មៀងបោះបងចោលហ្នឹងធ្ងន់ណាស់បាត់មៀងអានេះគេហៅថាស្នេហាប្រប្រាស់ឬមួយបាត់ជួយប្រាប់ប្រធានបតឲ្យច្បាស់តិចបាត់មៀងដើម្បីមនុស្សមិនបានដឹងថាប្រធានបតវាយ៉ាងម៉េចយ៉ាងម៉េចចឹងទៅមនុស្សមិនជ្រួលធ្វើការកែប្រែស្ថានភាពសែផ្លេអោសបងឡាញសែផ្លេណាដាច់ចោលមួយបាត់វិញសែផ្លេបងណាមកមកច្រូន let's go boo ចាំមួយសិនមកប្រោះដាច់ stake sky pixel ខ្ញុំមកអាយ៉ាបងមិនតើទៅជាណាបងបងមកគេមកបងចាំកាទីប៊ូ let's go bong ជួយគេបងណា hello ដល់ជួយខាងគេក៏តែមួយសិនមកមានស្នេហ៍ផ្លាប្រយដល់ស្អុយ friend គ្នាបញ្ហាជាប់ស្ថានអីយ៉ាប្រុសឆាប់ពូញ៉ាញ់ពងតែយកទៅយកបូចពងប៉ាំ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 ងប៉ៃវើប្រៃអ៊ីនប៉ៃពូចាដល់មកឯងជន់ស្គីលមួយខ្វាច់ដាក់មកប្រាប់យកឯងចាំកាទីប៊ូឆាយអូម៉ែតែគេអាលីលោកគ្នាសោះបងមកហេមីហេមីជន់កោតទីកោតមកហេមីហេមីមួយអឺមកយកបាត់ហើយគេនឹងស្គាល់ពូលរមីអូខេបងសម្រាប់ជន់បងមើលសិនដល់បងជួយគេខ្លួនឯងតើខាងគេនៅក្បែរនឹងមកប្រុសខ្ញុំបាក់បាយគេមករត់ដល់ហើយសិនមកមកជួយគេតាមក្រុមមួយបងឡាញ់មួយក៏មកខំបាត់ហើយមួយអូខេបងតែថ្ងៃទីមទៀតសិនមកប្រុសជួយគេនេះយកជំនួយវ៉ាអេកបន្ថែមទៀតដូចខ្ញុំណាដើម្បីមានឈាមបន្តិចទូចបើគ្មានបញ្ហាបាទថារត់ដល់យើងខ្ញុំតខ្វល់ខ្វាយចាំដល់ខ្ញុំអ่ะអូខេបងគេខ្ញុំត្រូវធ្វើការយករបាយ5អានអូខេបាទយករបាយ5អានមកគេទៅញ៉ាំការបាយបានគេហៅទៅវិញអស់ហើយមិននឹងអង្គុយឡាយទៀតបងចេះធ្វើបាបបាទយើងបាត់មិនទាន់ចប់ណាបាទយើងធ្វើបាបបាទស្ដីមិនឯងម៉ារីណាស្ដីមិនឯងប្រដៅបានគេនេះចាញ់ហើយបងហីចាញ់អត់ចាញ់ទេបងមកញ៉ាអត់ចាញ់ទេដាច់ខាតបាទ4គៀវប៉ុណ្ណេះបើថាចាញ់ទៀតចប់និយាយមកបាទយើងបងឲ្យតែគេមកនឹងដាក់គេពីក្រុមទៅណាដាក់គេផាញ់មកបងមិនតែខ្ញុំមានសង្ឃុំវាយគេដាក់ប៉ាងខ្ញុំវិញនឹងឡើយបាទយើងអរអូខេគ្នាខ្ញុំគ្មានបញ្ហា1 1 1 1ឯណា1 1ឯណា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 បងមកយកមួយ let's go flap fiber បងចាប់ទៀតបងជួយស្មាសូននេះបងខ្លាញ់ប៉ាំង take kill jump let's go boost ទៀតមួយទៀតមក1 1អឺក្រុមឆែពូនោះស្ទេកទីខ្ញុំវិញអើបងមកយកដល់មិនវិញទៅនេះខ្ញុំវិញបើដល់ let's go get troy អូខេអរគុណឆែមទៀតស្នាយមួយសេនជួយនោះដែរបងអរគុណឆែមទៀតប្រដអរគុណឆែមចុកដល់ឆែមអនឡាញទៀត skill មួយដកថយបងមាន skill មួយទីការ defend lane នេះបើដល់យើងរីករាយនៅណាបង let's go មួយចន់កោបឆាញ់ក៏ដល់អូ my god ពូអឺទៀះមកបើដល់យើងចាំការទៀះទៀះយកមកដល់យើងទៀះយកមកបើដល់យើងគេនេះឆាញ់អូបងស្វាយលោក sky pixel គេមុនណាចាប់បើដល់ខ្ញុំអូខេបងenemy low sky pixel មុនអើបងស្មានចុះមក sky pixel គេ44 stake ខ្ញុំមិនដូចបានតែប្រហែលបាយ30 stake ជាងអញ្ចឹងមកខ្ញុំវាមាន stake តិចជាងគេបើដល់យើង sky pixel របស់ខ្ញុំមិនណាគេមាន stake ច្រើនខ្ញុំមានអីយកគេ low sky មកវាមកខ្ញុំបដហើយបើដល់តែមានមួយ load ចូលទៅដល់ជំនួយ user របស់ខ្ញុំនេះ green cg សានជ័យទៅណាតណៃបងអំឡាញមើលប្រេប្រេសិនណាអញ្ញត្តិទៅវាយគេមកបើដល់យើងគេនេះអត់លឺសៀងលុយស្នៃគេទៅបាទអត់លឺសៀងលុយស្នៃតាមក្នុងខ្នងទេបងប្រុសជំនួយគេមិនណាលឺគឺប៊ូមួយមួយមួយបងសំឡាញ់ច្រើនបងយ៉ាដាច់ខ្យល់មកដល់ថាមិញធ្វើបាបបើដល់យើងអូខេបាទបងបែកបាក់ស្នេហាអើដល់ពេលយើងបាក់ទប់ហើយប្រូអង្គសុងហើយតែបាទធ្វើម៉េចអឺចេះបាទបាទកាប់ពុនយើងមិនអាចបន្ទោសជាមួយនឹងគេទាំងក្រុមអានទេអឺអាចនិយាយបានថាចេះដោយសារក្រុមវិខិតបាទបាទក្រុមវិខិតចឹងណាយើងមាននិស័យបានជួបតែមិនមាននិស័យបាននៅក្បែរគ្នាអានឹងវាអាចចឹងដូចគ្នាមិនឯងចឹងឲ្យធ្វើម៉េចបើយើងទ្រាំទៅបាទយើង let's go boo I be run play bong during game and let's go bong ក្នុងខាងគេតែនេះមានស្នេហ៍បងជួបវាយខ្ញុំវាយមួយឯងមកគឺខ្លាំងមួយឯងមកកុកទេបងប្រុសមួយឯងជួបមកដល់ខ្សែសង្ខាររបស់ខ្ញុំហើយម៉ែមកដល់ទីទីបានអូខ្លាំងដៃបងប្រុសយើងគេ let's go boo hello ញ៉ាយក៏ប្រុសដល់ហើយមកគឺបញ្ហាលុយស្គើពូគេនេះខ្លាប់អឺតែយកទៅយកមកជួយញ៉ាយហើយអូខេបងមកច្រូនតែយកទៅយកមកចាំមកឲ្យបងមានអីវាយគេខ្ញុំមានវាយគេមកកុកមកបើយើងគេនេះស្គើពូឡូរមីឆាច់ញ៉ាយញ៉ាយពងប៉ាំងប្រយអូខេបងសម្លាញ់ចប់ស្តាន់មួយដកថយបងរីស្គីលក្រាក់តេលមួយចាំមានតែវាយវាយម៉ែពូចាំមកនេះវាយវាយម៉ែបងមកច្រូនបងមកយកគ្នាខ្ញុំបងសម្លាញ់ណាមណាយឲ្យលេសលីរបស់ខ្ញុំដាច់ដាច់ដល់កដល់ហ្គេមនេះចាំមើលពឹងលើម៉ាក់ស្មែនរបស់ខ្ញុំចាប់អាសរូវិនតាមកបើគេនេះផ្នែកឆាងអើរបស់ខ្ញុំក៏ដាច់ច្រើនទៀតបើជួយគេនេះបងសម្លាញ់ច្រូនជួយបាទទៀតបើវា different land មួយសិនមកមិស្នៃពីយ៉ាត់ defend របស់គេស្មាគេវិញនឹងបើ different land មួយប្រៅលោកកើមួយសិនមកបងសម្លាញ់អីយ៉ាក់ក្រុមឆែបបងគេមកឲ្យបើមិស្នៃជី
ហើយលោកបងសម្លាញ់ដូនឆាញាច់ខ្ញុំមានមកប្រដាប់យើងបុចផ្ទះយកទៅយកមកខោចប៉ាំងប៉ាំងប៉ាំងមានខ្លាយវាយមកកុកមកប្រដាប់យើងនេះដេញវាយមកឯងមួយមួយស្មៅដល់ណែណែតបយកតបយកមកប្រដាប់មានស្នែងចាំកាទីពូលើស្គូពូហេឡូឆាញាច់ពូប៉ាំងបុចបុកប្រយកដោនចុះស្ថានមួយកោគ្រាមកទៀតប្រដាប់យើងនេះក្រុមឆាយបងសម្លាញ់ជួយគ្នាដាក់ជើងមកប្រដាប់យើងអស់យកខ្លួនប្រដាប់គ្នាបាញ់ហាក្រុមឆាយបងសម្លាញ់ប៊ីដាច់ចូលប្រដាប់បងមិញគឺណាមរអូខេបងសម្លាញ់ perfect ពូលើស្គូពូផ្ទះយកផ្លាប់ទៅមកឯណាបងសម្លាញ់ចរន្តមើលប្រេប្រេលេខកាត់ជើងត្បូងបងសម្លាញ់ខ្ញុំបានធ្វើការជួយតវាយទីបងប្រុសខ្ញុំនិយាយនេះមើលឆ្វេងមើលស្នាមផងបងស្វាយឡតទេអាយ៉ាមានអាគេវាយឡតទេចាត់ដោនហើយយើងវាយឡតទៅចាំកាទីពូដាក់មកបងឡតមកឱកាសរបស់យើងនេះបងសម្លាញ់យើងមិនវាយឡតឯងជីវិតស្មាសូនហ្នឹងបងប្រុសបងវាយឡតកន្លែងហ្នឹងឯងជីវិតស្មាសូនមកបណ្ដាយើងទីគិតរបស់គេយកមកបណ្ដាបាគេនេះបងវាយឡតមកលឺលឺវាយឡតមកលឺគេទៅក្រោយវាយឡតលឺមកអត់អីបណ្ដាយើងទៅខោចានអញគេមកចាត់ការយកមកបណ្ដាជួយនឹងគេខ្លួនឯងខ្ញុំមកតែការឃុំវាយគេយកតំណមកឲ្យចាំយូរយូរសម្បញ្ច្រានដល់ជួយនឹងគេខ្លួនឯង Let's go boo គេមកស្រាញ់គ្នាយកវិញវាយទួតថាចាយបណ្ដាជួយនឹងគេនេះតែបណ្ដាដាក់ខ្សោមួយបងនឹងវាយ slow គេមិនឈ្នះបណ្ដាអត់ជោគជ័យនេះបណ្ដាគាត់ Let's go ទ្រីមម៉ាំង5អូខេបងសម្លាញ់ដកថយសិនមកមានអ្នកគេរត់បានបានអ្នកគេរត់បានតាមតារាខលដល់យើងស្កានដូសិនដល់បើគេនេះបងអើយ Sky Mister របស់ខ្ញុំសាម3 stake ឯងបងប្រុសឯងបងប្រុសស្បៃគេឈឺបងប្រុសសាម3 stake បងសម្លាញ់ Sky Mister ពីខ្ញុំណាយើងអត់ធំទេដល់យើងវាលេះដុនដាបដល់យើងណាចឹងយើងចាំទីទៅណាបងបងពាក់កកវិញទៅបងសម្លាញ់ច្រូនពាក់កកណាបងប្រុសពាក់កកជាមួយនឹងចុច Frozen កកមែនដល់យើងអត់ដឹងមកសម្លាញ់ច្រូន Let's go បងពូលនេះសិនអីយ៉ាវ៉ាអឺ surprise តែ enemy គិតកាដាមកទេទៅដល់មកខ្ញុំឯងណាបងប្រុស enemy GG Let's go ញ៉ាច់ពងប៉ាំងបូតអឺអ្នកយ៉ាយោអឺម៉ៃកតពូខំរីបាត់អើយបងសម្លាញ់ច្រូនរីបងសម្លាញ់ណាដល់កតដុនតាមបដ ாய் ឲ្យជួយនិយាយនេះណាមកអូខេបងសម្លាញ់ច្រូនទូអសាញ់បងសម្លាញ់ចូលទៅដល់ហាយ៉ាប៊ូសាមកគប់សមល់ត្រូវទៀតឆ្ងាញ់ត្រង់ហាយ៉ាប៊ូសាគប់សមល់ត្រូវទៀតបដ ாய் បើជួយនិយាយខ្លួនឯងអញ្ចឹងគេឃើញម៉ែខ្ញុំខ្ញុំវីវបដ ாய் ជួយនិយាយខ្ញុំអាចទៅការពាក់ជាមួយនឹងកាត់ដងឈាមរបស់គេមួយខ្ញុំពាក់នេះសិនខ្ញុំពាក់យកជួយនិយាយភ្លើងហើយបន្តមកអាយធីមចង់ក្រោយខ្ញុំពាក់កាត់ដងឈាមហើយយើងបងចង់ខាងគេឡើងឈាមច្រើនហើយជួយនិយាយចង់បាក់ការលេងមួយ game ten បន្តបាទមួយយើងណាចាប់ហើយបងសម្លាញ់ចិត្តអូនស្តីមិនឯងប្រៀបចៃស្តីមិនឯងបន្តបាទអូខេបងសម្លាញ់អរគុណប្ររ័នវិរៈអរគុណឆាមទេបាទ17សេនជួយមនុស្សណាអរគុណមេង12សេនជួយមនុស្សណាបងអរគុណឆាមទេដល់គេបងបងមើលសិនបងសម្លាញ់ហ្គេមនេះខ្ញុំលេត game បងញ៉ោមបងឆាងអើក៏លេត game គឺគាត់អាចតែការ clear man គណៈពេល clear game បងញ៉ោមចឹងយើងកុំបាច់បារម្ភបើបើជួយ game អរគុណសុកឡាអរគុណឆាត់ដល់ផ្សេងបងអរគុណច្រើនមែនទែនចាំបន្តិចសិនមកបងជួយខ្ញុំគឺគាត់ hot load បើជួយ game នេះបងដើរជុំគ្នាតិចមកប្រុសជាមួយខ្ញុំរីគីវណៃ Let's go ពូអូខេបងសម្លាញ់ច្រើនមើលសិនមកបងអូឡែនបន្តិចសិនមកពងក្រលុយមកឯងទៅវាយ game ហ្មងបើដល់យើងយកទៅវាយទូអត់សាច់បើបើគេនេះ Let's go ខ្លាប់បណៃម៉ាំងប្រៅអងអូឡែនមកខ្ញុំអស់ហេតុបានតើនេះតែខ្ញុំដាក់ slow ខ្ញុំដាក់បានតែគ្មានបញ្ហាប្រុសតើដាក់ slow អញបានដាក់បានអត់ជោគជ័យអត់មានបញ្ហាបើយើង Let's go boom man ខ្លាប់អូខេយកក្រុមឆាពូមកហើយដាក់ទៅខាងគេចង់លេងមែនទេបងចង់លេងបានតើមិនស្នេហ៍ខ្លាប់អឺបងភ័យហ៎បងភ័យខ្ញុំខំវាយមកទាំងមកថងដាច់ហ៎កុំលេងសាច់ហ៎តើលេងសាច់សាច់យីមិនមានតែកាំងទូរស័ព្ទខ្ញុំមកបួចប្រៅបាយវើលពូរ៉េប៉ៃអីចកតណាបើយើងកតណាពូកតណាបងឆាច់កតណាមកប្រុសកតណាបាយវើលមកយកទៅញាច់បងប៉ាំងបងកោរកោរមកមានបញ្ហាឈឺចាប់ឯងបងយើងនេះអូខេបងសម្លាញ់ចុះ Let's go អាយ៉ាបងសម្លាញ់បងនៅអត់ប្រេសតាន់វាយគេពូប្រេសបានវាយគេរបស់ទុកចៃដល់មួយគាត់ដល់ថយទៅមកបងស្វីគេមកណាយកបើមិនសិនមកប្រុសអូខេចាំទីសិនមកបងមួយមួយកុំខំបងយើងអូខ្ញុំឡែនហ្គេមទៅឆេះបងយើងគេអឺខ្ញុំគាត់អឺ early game គាត់ fit man ប៉ុន្តែដល់ពេល late game គាត់ចាប់ដើមមាន item white អញ្ចឹងគឺឥឡូវ late game ខ្ញុំវាយ all ហើយអញ្ចឹងយើងចាំតែ load ពាក victory ក្នុងអេក្រង់ទូរស័ព្ទដៃរបស់យើងទៅបានហើយអូខេដោយសារតែខ្ញុំគាត់មាន damage ហើយអញ្ចឹងខ្ញុំចាំការទីពូដល់តែ victory 100% ដល់ក្នុងប៉ល់កុំបារម្ភច្រើន Let's go បងគេនឹងពាក item យកជួយនឹងកាត់ឡើងឈ្មោះមួយសិននៅមេតិកាសេរី enemy បន្តិចមកប្រដៅខ្ញុំ Hello បងប្រុសជួយខាងគេអាយ៉ាពេញបញ្ហាមកជួយគេមិនដែរផ្លាប់ប្រយកាប់ទៅខ្ញុំពាក់ក៏ជួយនឹង winter ground ពាក់ frozen winter ground អញ្ចឹងដើម្បីតែការរំខានតែការជួយហៅភាសាហៅភាសាអត់ទេយកបានតែមកមកពេលពូកមកពូយើងតាចឹងហើយដល់យើងតាចឹងសួរឈុតលេងមកគេយកទៅដល់ដល់ខ្ញុំជួយណែអូខេបងសម្លាញ់តែខាងគេនឹងមកដល់ទេប្រដៃនីបងចាំវាយប្រដៃយើងគេរីផនណែលឹកទៅយូអូខេបងសម្លាញ់ងាត់ឈើអញ្ចឹងហើយយកមកសម្លាញ់ច្រូនញាច់ញាច់ពងប៉ាំង
ឆែកគុំមួយមកបើមានគេផ្លុកផ្ទះយកទៅយកមកបាច់បាយបើគូទួសាច់បោះស្មាញ់យូរស្រែ enemy pool let's go ជុកជ័យដល់បើគេនេះបងហុកគេមួយមកអូខេបោះស្មាញ់អរគុណឆាមទេ20ខាងទេជុំរូបណាបងគុណឆាមទេបើដល់ចូលពូផ្ទះយកទៅយកមកបងឆែកញាច់បាច់ work ដល់បើគេពូតបងមិនឡោតប្របៃឡោតជុកជ័យប្រសតបងអរគុណ20ខាងទេជុំរូបណាបងគុណឆាមទេប្រដកុនឆាមចូលបងបាយមួយសិនមកយ៉ាក់ញៀមឆែកគេបៃឡោត15មកជុកជ័យបើដល់បើគេនេះអរគុណរទ្ធីអរគុណឆាមទេបើសម្រាប់20សេនជុំរូបណាបងគុណឆាមណែលេតហ្គេមយើងបាច់ស្អីបាច់តែបាច់តែនេះឯងបើយើងបាច់តែនេះឯងបើយើងលេតហ្គេមគ្នាខ្ញុំក៏មានតែមិនបាច់ហើយខ្ញុំជោគជ័យដល់យើងជោគជ័យដល់ខ្ញុំខលមិនខ្លាយដល់លេតហ្គេមបាច់បានអូខេបងចុំលងឆែកបងមកដៃពូណែខ្ញុំបាច់តែកុំលេងសាយខ្ញុំខ្ញុំបាច់មែនខ្ញុំបាច់មែនខ្ញុំខ្លាយអាយ៉ាគេធ្វើគេធ្វើនេះគេធ្វើយើយើយើបានចិត្តដល់2វីដេអូនេះ2វីដេអូនេះ2វីដេអូហើយបើយើងបានចិត្តបងសម្លាញ់យើបងសម្លាញ់អាយ៉ាមួយឯងទួសាច់មួយស៊ីខុយស្នាយថាមកទៅទេពូ let's goអូខេបងសម្រាប់ខ្ញុំឆៃម៉ែមួយប្រាវអាយ៉ាឃើញម៉ែគេរត់ទេប្រាប់ជូនគេនេះ Hello enemy ព្រោះតាមរ៉ែ enemy watch clap បាត់តែម៉ែផង watch viber គូ unstoppable បងសម្រាប់មើលសិនមើលអាយ៉ាកដុំឆែបខាងគេមកហើយប្រាប់ខាងគេឆាញ់ញាក់ញាក់ពោះបានខ្លួនអើយបងអើយបងអើយចូល stand របស់ Zack ចូល stand របស់ Zack បងប្រុសអាសូយមានប្រដំយើងមិញបងចូល stand របស់ Zack ខ្ញុំដាក់តែម្ដាយមកបានលុស Skype ពិសេសដាក់គេមកប្រដំបងគេនេះមកណែអូខេបង sorry បងចូល stand របស់ Zack ចូល stand របស់ Zack សាក់ដាក់មក stand មិញប្រដំយើងសូសេតប្រដំបងជូនគេនេះអូខេបងតារ៉ៃរមមួយខ្ញុំមកខំប្រុសជូនគេនេះផងដែរសំខាន់គឺ let game manual Leslie របស់ខ្ញុំមានតែមេហើយអរគុណប្រុសចំអ៊ីប្រុសខ្នុយមិញបងអរគុណច្រើនទេបាទសម្រាប់5សេប្រដំបងគុណចាន let game viral បងជោគជ័យនេះនេះគេណា Leslie របស់ខ្ញុំមានតែមេអីពីអាធីមអើបាយអធិបតីអធិបតីបន្តទីផាយគាត់អាចធ្វើការពី Elevator ដើម្បីធ្វើការមានទ្រូដើម្បីបន្ថែមទៀតណាគណៈបរិឆាំងរបស់ខ្ញុំមានអធិមកអញ្ចឹងគេនេះគឺបងបងហ្នឹងគេបានឈឺអេនមីចាំចាញ់អេនមីអេនមីគេនេះគឺចាំចាញ់មកអេនមីអេនមីម៉ាច់ម៉ាច់នេះទេតាគេនេះការចាញ់គឺខ្ញុំគាត់ Let Game មកហើយគឺបាញ់បានហើយបាទយេអានេះគេហៅថា Let Game បាញ់ All Early Game Spy តែប៉ណ្ណឹងឯងបាទយេអូខេបង Let Game បាញ់ All និយាយថាពាក្យ Let Game បាញ់ All នៅតែអាចធ្វើការប្រើបានជោគជ័យទៅយើងអូខេបងសម្រាប់ Roll K ចាំមើលគ្លឿនសិនមកជាផ្ទះ3ដៃកောင်းព្រាបាយវើបាទសរសើរប្រហែលមែនបាទអើយបងសម្រាប់ចាំសរសើរមិញសើរមិញឯខ្សោយបាទយើងកដុំឆែកមើលបងសម្រាប់ច្រោត Let's go វូតាមសាលឆាងអើឥឡូវមានស្ពៃឆាងគេដាក់បាក់កបាទដល់កឆាងអើខ្ញុំអូខេមួយថ្ងៃធូរក្បាច់នឹងខ្ញុំចុកចាប់បាទខ្ញុំសើរថ្ងៃភ្លៀងថ្ងៃដាច់ភ្លៀងបាទយើងបើជមានមោទនភាពហ្នឹងណាបើស្គើវូមិនម៉ាំងប៉ាងប្រាប្រា Let's go វូជួយដល់យើងគេនេះយ៉ាក់បងម៉ៃអានីកុំមកទេ Hello បងសម្រាប់ Zack ជួយ Zack ឆាងញ៉ាច់ពងមកពួតអើមកមិនទេ Zack ខ្ទះយកនេះនេះនេះប៉ាច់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  Viber Pool Let's go ខ្ទះយកទៅយកមកបងកុំចាំយូបាទ Let's go បងអត់មានវាយគេទេមិនណាយចាំស្ដាន Viber រ៉េបែបបាទដល់កដល់គេនេះដល់កលីខ្សលមានសល់ស្អីទៀតគេនេះមិនដឹងប្រុសអូខេចូលខ្ញុំមិនមែនទេបងសម្រាប់ផ្ទះ3ដៃដាច់ខ្សលបាទចូលខ្ញុំបើកមុខដងខ្ញុំវាយទៅអីទៅបងគេនេះអូខេបងសម្រាប់ហើយហីហើយអាយ៉ាមកចាំវាយមកហើយហីហើយហើយគេញ៉ោខ្លួនហើយបងមកចាំវាយគេឯងដែរសមកធ្វើហើយបងសម្រាប់ដឹងអីផងពូអាយ៉ាមកឲ្យលេខខ្ញុំអត់ណាមិនគាត់ខ្ញុំណែអាយ៉ាកោវាមកឆាយបាយវើដែរហិនបែបណាអូខេបងសម្រាប់ដែរបែបខ្លាប់ប៉មអញអស់ជំនាញមានអាខ្ញុំវាយតែខ្ញុំសោះគាត់ទៅចាំវាយដល់ពេលគេវាយគាត់ដាច់គាត់មកធ្វើហើយអត់ដឹងអីផងពូអើអូនសុំរួមរស់សោះដឹងអីផងមកធ្វើឯងចឹងបើមានគ្រាន់ក៏មកឆាច់លូស្គីលពីឯងមកថលបោះថយស្រួយបឺតឈាមគប់ស្គីលវាយប៉ាំងបឺតយកតែដាច់ខោរបស់គេដល់យើងគេនេះមិនណែឡើងជាវិញគ្មានបញ្ហារឿងគេអូខេបងរួចរាល់បាទបងជួយនឹងគេអរគុណឆាមទៀនវារែកយុទ្ធបើកាសិនជុំក្នុងណៃជុំជុំមកដល់សពរទុយវាមិនដល់គុណច្រានលូស្គីលបងជួយគាត់ទៅណាពូអឺបងមិនណែមិនដឹងអេម៉ៃកាទូចាំប៊ីណាយ៉ាមិនណាយគុណភាពហ៎កដុំឆែបអើយបងសម្លាញ់ច្រអូនយោអត់លេសាយដល់គេនេះផ្នែកប្រុសចាញ់ទៅបងសម្លាញ់នេះអត់ចាញ់ទេដល់គេអត់ចាញ់ដល់ច្រញខែបើយើងទៅបងវាយឡោតមកបើមិនស្នេហ៍ទៅវាយឡោតមកប្រុសគេនេះផ្នែកតែខ្ញុំអត់មានត្រីយាយហើយពូណែណែវាយឡោតវាយឡោតមើលផងអត់មានត្រីទេយាយហើយពូតែគេមិនដល់ស្ពុយរបស់គេខ្មាស់គេអត់មានត្រីយាយហើយពូអត់មានត្រីទេថាមានត្រីបងសម្លាញ់ច្រអត់មានត្រីបងសម្លាញ់ចូលកដុំឆែបមើលមកត្រីអត់មានគេទេ
គ្រីវដល់គ្រីវមើលសិនខែមែនថាបណ្ដឹងយើងលើស្កូវូអើគេមកដល់ថយថយគេមកគេមកដល់ថយថយគួរដល់ថយដល់គេនេះផ្នែកលើស្កូវូដល់អាមួយឆាច់តែត្រែងគូចោលគូដល់វាយគេមកប្រៅជាប់យកគេមកបាច់ពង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 ទៅចៃយកសេអេនមីពូលើស្កូហើយលោកមកបាញ់ចូលខាងកាន់ញាច់ពងគ្រីវបានណូអែលត្រែងគូចោលប្រដំធ្វើពេចចំក្រុមឆាច់ពោះវិញចាក់ចំទៀតហើយអើយបងសំអាញ់ច្រូនអើយបងអាគេនេះគេចឹកចឹកដល់កគេនេះហ្នឹងម៉ែអូខេគេមួយមកផ្លាប់ប៉ាំងមកគ្រាប់អត់ចុងចៃដាក់ skill យកបាន shutdown perfect វិញថ្ងៃ foot job ជំនាញ game នេះណាចុះបានមានលេងខ្ញុំហ្នឹងអានមីលេងខ្ញុំហ្នឹងបងមកជ្រោះលោកអធិវត្តចោះពាក់កោមែនឡើយខ្ញុំខ្ញុំនេះគ្នាអូខេបងដូចវ៉ាលេងមួយ game ហ្នឹងបងយើងអានមីវ៉ាធ្វើស៊ីខ្ញុំតែបែរវិញណាចាប់គេមួយម៉ាំងលុចចូលទៅដល់ផ្ទះ3ថ្ងៃដាក់ពីខ្ញុំដកថយមួយសិនខំ3រៀងដាក់មកឆ្ងាយចុងក្រោយទៀត3ជាងមួយថ្ងៃបាញ់បាញ់មែនបាញ់ច្រឡំខ្លួនឯងបងយើងម៉ណាយបាញ់បាញ់បាញ់គេបាញ់ចង់ដាក់ខ្លួនឯងបងយើងភូខុសមែនតែបងគាត់ let's go ជំនាញ game នេះបាញ់គេបីដាច់ខ្លួនឯងបាញ់កុំលេងសាច់ក៏ដល់បាទជំនាញ game នេះផ្នែកបងកុំលេងសាច់ភូមួយកុំខំប្រកជំនាញ game ផ្នែកបាញ់តែវាមកវាទៅមកដូចចង់ដូចតែ refit defeat មិនចឹងបងមួយយើងទៅផ្ទះ gaming បងដល់ជំនាញ game ផ្នែក let's go បងអេ defend អេចំក៏ដល់ឆែបបងសំអាញ់មានញៀនមកធ្វើបែរដល់ប៉ះណាមួយមើលបងបងដល់យើង game let's go ភូអូខេបងឡើងច្រើនមួយអរគុណ like share អរគុណច្រើនមែនទេបងប៉ុនជុំនោះដែរបងអរគុណច្រើនមែនទេបាទអរគុណច្រើនជើមនេះធំខ្លាំងមែនអាស៊ីសៀងមែនទេទៀងលុយស្នែថាមកធ្លាប់តេវិញដល់យើងគេនេះដូចសៀងលុយស្នែថាមកធ្លាប់តេដល់យើងគេនេះប្រាំប្រងគេខ្ញុំបានតែមកឃីមកឃីដបងដល់យើងយិនរបស់ខ្ញុំចាប់បានលេតហ្គេមចាប់បានតែឃីលដល់យើងឃីលមួយបន្តមកគឺចូលទៅដល់គឺស្អិតជើងបោះជាមួយនឹង high loss 3និយាយទៅគឺខ្ញុំឈប់បោះ high loss រហូតតែម្ដងដល់យើងនេះដែរ let's go pull alone me ឆាឆាឆាញ៉ាច់ប្រើឆាឆារីជាឆារីវត្តបាត់ឆារីវត្តបាត់ណែទូសាយដល់យើងបាច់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 3អូខេបងសំឡេងជ្រូនអាយ៉ាដល់ជុំនេះចាំអត់ដល់សឡូម្នាក់ឯងកដុំឆែបអើយបងមានកបាញ់នឹងទៀតមានកបាញ់ដល់សឡូម្នាក់ឯងទៀតពូបាញ់មានកបាញ់នឹងចាប់ហើយមានរីមរស្គូពូលោណាមេតែមានមានរីមៃគេដល់ណាទៀតទៅពូនេះគឺណាស្គូពូដល់ថៃសិនមកបងជួយគេនេះគឺទៅពីក្រោយគេគេលុយយើងសេរីបាន2 3យើងណាមកយើងគេនេះផ្នែកមកប្រូអូខេអេប៊ីមកជិះធ្វើការដល់ទៅហើយវាដល់យើងជួយគេនេះពូនពូនធ្វើការបុកប៉មតែម្ដងបងដល់ខ្ញុំអាយ៉ាចៃនឹងលេង defense ប៉មស្អាតចៃហើយដល់ចៃនឹងប៉ុណ្ណាបងធម្មតាបងវរីណៃគាត់ចូលពូទៅពីក្រោយទៅតែសេរីគេមួយសិនមិនស្នែ let's go បងគេទៅខ្ញុំអាចពូនកន្លែងនេះបានបងខ្ញុំជោគជ័យហើយស្នែមកសម្រាប់ច្រើនបងមកវាយគេមកមកគេបានមកវាយគេបានវាយគេបានមកវាយគេបាន let's go បងជួយគេបាន hello ឆាច់ញាច់បាំង stake system ស្អាតចៃពូអូខេបងអ្នកនៅកលើកជាមកបុកតទៀតខ្ញុំវាយតែនេះមួយសិនខ្ញុំវាយតែនេះមួយសិនដល់បងខ្ញុំវាយតែមួយដល់ដល់យើងខ្ញុំកណ្ដោណាស់តែនេះពីរដងហើយខ្ញុំបើថាមិនបានវាយតែនេះខ្ញុំអស់ចិត្តដល់របៀបគេនេះបើថាខ្ញុំបានវាយខ្ញុំអស់ចិត្តដល់របៀបនេះខ្ញុំវាយខ្ញុំវាយមួយបងអស់ប្រមាណមាសមែនអូខេបងសំអាញ់ចូលបងសំអាញ់ let's go ពូ hello ខ្ញុំវាយមួយមើលអស់ប្រមាណបងសំអាញ់ដេញវាយមើលបងនេះដេញវាយមើលជុកចៃទៅដល់របៀបគេនេះ let's go ពូ hello me hello បងរត់ណាពូឆាច់ញាច់បួចមិនដៃម៉ាំងដាច់មិនដាច់បើដល់បងគេនេះផងដែរខ្ញុំខឹងណាស់បងប្រុសហ่าបងឯងប្រមាណដងឯងខ្ញុំស្អិតជើងជាប់បងឯងបើដល់ខ្ញុំខឹងណាស់កៅឆេវកៅដូចបាយពុះបើដល់យើងគេនេះ let's go ពូ1ខ្ញុំនៅតែជោគជ័យមិនដែរបើដល់ខ្ញុំយកមកគេទៀត perfect បើដល់បងស្គាល់ let's go ចាប់ទីសិនមកពីស្នែអាយ៉ាគេក៏លងគ្រាវាយបាច់មិនជើងដល់បើដល់គេនេះប្រយ័ត្នយ៉ាយមកសុបួនមកក្របទៅមកដាក់ក្របមកអញបាត់ខ្មោលព្រឹទ្ធនាឯងបើដល់យើងឃើញមើលមកបើដល់យើងស្ងាត់ឈឹងមកគេទៅទៀតបាទតែវិញហៅរឿងគេពុះពពកធម្មតាមកមកជួយគេមិនដែរ let's go ពូ hello ញ៉ាក់ពងបាំងបងមិនដល់ថយទៅមកបើដល់យើងគេនេះស្លាប់អូខេដល់ថយទៅមកបងអត់ការទេមកជួយគេនេះចុះក្រុមឆាប់បាយឡោះបាយឡោះអូបាយឡោះបាយឡោះអត់ការទេបងបាយឡោះណែបាយឡោះបើអឺជួយនេះនេះជួយនេះម្ដងជើងពូតលឿនបាយឡោះបាយឡោះបាយឡោះមានស្នែបាយឡោះមកហេអាយចុះបាយស្វែងបងខ្ញុំទៅឆ្លៃឆ្លៃឆ្លៃគេដាក់បាច់បីជើងដល់បាយស្វែងខ្ញុំជួយដល់យើងអូខេអរគុណចាំដល់ស្ដាជួយនោះបងដែរមកពីបឋានខ្លួនអរគុណដល់ស្ដាដែរបងគុណតាមទៀតបងបាយឡោះចូល20នាទីបងហ្គេមនេះមកសាយលេងទៅលេង20នាទីបងចូលក៏ដល់ឆាប់ខ្ញុំថាមែនមែនខ្ញុំថាអីចេះខុសខ្ញុំថាអីចេះខុសខ្ញុំថាអីចេះខុសនេះដល់កដល់យើងដល់កនេះមកថាកំពូលមែនស្មៃនេះ level មែនណាអូខេបងឡាញអរគុណឆាប់មកបងដែរបានលេងក្បាច់នេះខ្ញុំជួយចាប់តែម្ដងដល់យើងនេះខ្លួនឯងចូលវាយសិន6 5មក max man ណាខ្វាច់ដៃមកនេះមកថាមែនម្ដងយើងគុណភាពបងសំអាងចរន្តគុណភាពបងប្រុសគុណភាពអូខេបងសំអាងតបង let's go boo
chuẩn cái bị đánh phải thì phần mới là đâm dưới thì bạn lên cái tại vì nhóm bị phát được bạn ca thư gì vậy đó đâm dưới cái này là skill bùn nhai phong phan pha mười dân mà bong thì nghệ nhé bớt ngoài yếu lắm chứ mà nhầm một con ngoài dài thì cũng không lỗ vợ sụp nãy bớt bờ một đường này mình nãy còn tí ở nữa cũng ở trong đó là bớt tè vô thì vô máu tràn ca thì tôi là skill ở nhà đồng trai bong này bạn khang bớt này bong bỏ tè kia mất tè kia tè kia bong phải bong phải đỏ thôi cho nó chờ kia rồi ra tiếp luôn sụp tết let's go bong bị kia này bong kia mau bị cái cái bóng cái bóng tất nhiên của pha hoàn toàn bù mình chắc ở đâu bà gầy let's go bù mày cái kia chạy máu bà đâu nhiên gầy đấy chạy nhá cô mang ngồi kia cái tay chứ khi này cái tay thu thì nhau mà chụp chay đâu gầy đi phần em rồi ok bóng này đi khỏi đây bây giờ máu let's go perfect bà đâu bà gầy đi phần này bóng ô lên mình nhóm ta cơ mình nhóm sân máu bóng chuẩn gầy đi phần này cái đàm màu hay bà đâu nhiên let's go bù hello nhá nhá cô mình mang bốn tiền vô thì ông bòi bốn phán mèo kia màu đấy bú màu đấy bú ấy nhá màu thiệt ấy nhá màu thiệt tì ấy nhá chụp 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 bà đâu nhiên đánh chọn đó chụp chụp đánh chọn chắc đâu đó gầy đi phần em rồi ok ส่วนของเคบายชื่อและส่วนของมาได้บอกหลายจะโดนแกในส่วนของมาชื่อคือยมยิ่งถ้าแม็กซ์แมนให้นั่งช่างบางยมก็เชื่อเราอ่ะบางหลายซีซันแต่เล่นแซมเพลงคนนั้นอยู่ดังเยอะจังบ้านที่ไปเดาน้ำไปเดาก็อารมณ์ซีซันแซมเพลงคนนั้นไปจมไอ้บอลพลิกเกอร์ได้มาครัวตั้งได้ยังเนี่ยก็ดมแชร์เบอร์บอลสมัยใหม่เลยมาขบันนั่งมาครัวได้แต่พลิกเกอร์มาครัวไอ้เก็บอะไรไปเด้อเอาชมเล็กชมมาไปจังคือชิคกี้พายเดียวเราแบบเป็นยังโอเคบางสมัยยมลุยไอทีมเช้ายมจังเปะกับเพลิงเอ๊ะไหมใช่เปะจังไงแบบนี้เป็ดจังก็ดำยังไงได้ไหมดำไปตะการไปเพื่อในรถตันเกี่ยวชกใช้ได้แบบยอมให้ดำมือก็มวยกางเกงดังชิมจานไปประเทศแบบมวยที่ยังไม่ตะการอยู่เฉยๆยังโย่ชมวยนั่งชมวยเป็นแบบออร์ดิสเปียกับมาในแบบเดอร์แบบออร์ดิสเปียนเบียบบงมือสปีดยอมจังยังไอตะการรถมาในแบบเยอะนะโอเคเก่งมันพอดปีงอเตอร์เฉยๆจังนะเดี๋ยวมันไปปีนตีไปนะจมมาไปปีนตีมือไม้แบบดำเยอะบองไม้แบบดำเยอะมันนายมาไปปีนตีตอนไปไงทีมที่เอ้ยโย่บองเอ้ยบองดอลก่อได้แบบเกดี้ฮะโอเคบอลสมัยจะโดนไวทีมไฟต่อมีเลสลี่เลสลี่บันมังบันมังช่วยนั่งประเภทรถแตงคังเก็บบันโจ้เลยต่อมีเลสลี่เอาดำเยอะไงเอาคนดีชาวคนชามเต็มบุรีชุมกับได้บอกคนชามเต็มไปเด้อในคลิปเมื่อกี้บอกไหนคลิปนี้คลิปเกี่ยวบอกคลิปเกี่ยวบอกคลิปเมื่อวานชมกับเราชามบอกไหนคลิปเมื่อตอนนั้นบันดำเยอะคลิปส่วนของบอกได้บันดำไปเมื่อเคยนี่เมื่อเคยนี่เกี่ยวบอกติดยึดจับมาเลยเกี่ยวบอกในบอมหลังก็เลยใส่ไปปุ๊บจะตัวใส่เราจะเป็นเกมฮัลโหลเราเป็นแฮงเกส่งทองกับมอติเต้มาดำเยอะแต่มอติเชียวมาดำเยอะเลยสกูบุกบัดแมทเชิงโอเคบอสมายกาแลนมาเพราะกาแลนมิแลนกามิแลนมวยน้องกีมอติเต้ดำเยอะเกดิปุ๊บสกูบสมายชามเดมดำแบบเยอะเลยสกูบุกจะไม่มีอะไรเชิดเต้เปียเต้บอมเพราะไอ้ยะบอสมายเนาะต้องเปียมีอะไรเชิดเต้มาเด้อออนไวน์ทีมไฟเด้บ้องออนไวน์ทีมไฟเด้ชดสไปสแตนไวโยมาเด้อการตะการทุกเหนียวเดี๋ยวน้องเราจะใช้เชียร์ยกบดโผงไปจ่อบุยเลยสกูบุกฮัลโหลแต่ยกมาบ้องชามการทุกเลยสกูดับเบิ้ลคิลแอนด์แรมแน่แน่เพิ่งมือพ่องแน่มือเตะมาเตะมาไล่มาไล่บอมไล่เนี่ยโอเคแม่ส่วนของนะโอเคแม่ส่วนของก็ได้เยอะนายนะสบู่เลยสบู่ส่วนของลิงปรุงรองงานสมัครเป็นยังแล้วเลยเกมนี้มันใหญ่ใหญ่กูสบู่เลยสกอร์บุ้งมวยตะบ้องยำไทยยำข้าวยำไทยยำข้าวปูยำไทยเม้นเม้นยำไทยเม้นเม้นมาได้เยอะไอ้ยาไอ้ยาบอมจังเลยเม้นจังเลยเม้นปูเลยสกอร์บุ้งฮัลโหลเนี่ยบุ๊ดคลับเนี่ยโป่งฟังคลับเนี่ยโป่งโอเคไมค์ก็ปูเลยสกอร์ฮัลโหลมีรถตัวไหนปูใช้อุ้มมาไล่ก็ระวังปีนายไปได้เยอะไงเนี่ยเลสเกอร์บูโร่ใช้ง่ายปูไม้ตะบอกเลสโซ่ลื้อต่อลื้ออะไรไม่รอดไม่รอดไปเนื้อมาทำไมรอดไม่รอดต่อลื้อไปมากองฟ้ามาชั้นปูไปมาเนี่ยไปเนื้อมาไปเนื้อมาต่อล็อกไอเดอร์บังพร้อมไปเนื้อมาเนื้อไปมาเนื้อถูกใจชนะให้เราชนะให้เจ้าเพอร์เฟกต์ไปชนะให้เราไม่ยอมบริไนคุณชอบปูบริไนคุณชอบตะบอกชนะให้เลสเกอร์บอมโจมั้งโจมบอมไหมมั้งโอเคบอมไหมชนะให้เฮ้ยบอมไหมเอาไปตอนนี้เมนมาได้โอเคบอมไปตอนนี้ใครเล่นปูสำหรับเกมไหนเลสเกอร์บูโอเคบอมสำหรับเราดอลกอยมาได้งอมาเกมนี้รอมชนะบอมมันแรงบอมหลังยังมันต้มซุนละครอ่ะแต่ยังมันต้มซุนละครจับมองมาได้เหมือน
ខ្ញុំក៏ឃើញម៉ែបឃើញកាលាមកអូសុនខុងលួចទៀះមកបាទបាទបើសិនជាខ្ញុំអត់បន្ទប់សុនខុងមិញចប់សាប់គ្រប់ហើយបាទជីវិតដឹងតែស្មាសូនឯងនេះគឺគេខាំបែកពេញនឹងតែម្ដងបាទសាំសុនខុងមែនមកសំាញ់អាយយបងអាយបងមកក្បាច់បោះសុនខុងមិញហ្នឹងពោះហងពោះគេលឹបលឹបបាទមិញនេះគ្នាអូខេបងជួយគេទៅបាន 21k ដាច់7 assistant 3គ្នាហើយតើកាមើលធីបងខ្ញុំអត់ស្រឡាញ់ធីបងខ្ញុំខ្ញុំវាមិនដែរម្ដងបានអូខេ